រដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ថាកម្ពុជានឹងបាត់បង់តុល្យភាពពាណិជ្ជកម្មទំនិញប្រមាណជា2000លានដុល្លារក្រោយកិច្ចព្រមព្រៀងអសិបអគ្គនាយកដ្ឋានពន្ធដារអះអាងថាការផ្អាកសវនកម្មនៅតុលាការខ្លាំងមិនធ្វើឲ្យមានកំណើនអ្នកចូលឃុំច្រើននោះទេ តលយភាពពាណិជ្ជកម្មកម្ពុជានិងបាត់បង់ចំណូលក្នុងរង្វង់ទឹកប្រាក់ប្រមាណជាង2000លានដុល្លារដោយសារតែកិច្ចព្រមព្រៀងភាពចដៃគូសេដ្ឋកិច្ចទូលំទូលាយនៅក្នុងតំបន់នេះបាត់តាមរបាយការណ៍ស្រាវជ្រាវរបស់មន្ត្រីជាន់ខ្ពស់ផ្នែកសេដ្ឋកិច្ចនៃអង្គការសហប្រជាជាតិស្ដីពីពាណិជ្ជកម្មនិងការអភិវឌ្ឍបាត់តាមរបាយការណ៍ដូដែលការបាត់បង់តលយភាពពាណិជ្ជកម្មបណ្ដាលមកពីការនាំចូលទំនិញមានការកើនឡើងហួសពីការនាំចេញរបស់កម្
ក្នុងរង្វង់ទឹកប្រាក់ពាណិជ្ជកម្មក្នុងរង្វង់ទឹកប្រាក់ពាណិជ្ជកម្មប្រមាណ4000លានដុល្លារក្នុងមួយឆ្នាំក្នុងនោះកម្ពុជាឈរនៅលំដាប់ទី2បន្ទាប់ពីម៉ាឡេស៊ីដែលនឹងបាត់បង់តុល្យភាពពាណិជ្ជកម្មប្រមាណ4000លានដុល្លារក្នុងមួយឆ្នាំចំណែកឯតុល្យភាពទំនិញនៅប្រទេសថៃវៀតណាមភូមានិងរងផលប៉ះពាល់ត្រឹមកន្លះលានដុល្លារក្នុងមួយឆ្នាំនេះបើតាមរបាយការណ៍ស្រាវជ្រាវបើតាមរបាយការណ៍ការបាត់បង់តុល្យ
កម្ពុជាតាមរយៈកិច្ចព្រមព្រៀង RCEP នេះមានដូចជាសម្ភារបំពាក់គ្រឿងចក្រគ្រឿងម៉ាស៊ីនអគ្គិសនីនិងឧបករណ៍មេកានិកមួយចំនួនធំតាមរយៈកិច្ចព្រមព្រៀង RCEP នេះដែររបាយការណ៍បានបញ្ជាក់ថាការនាំចេញទំនិញពីប្រទេសក្នុងតំបន់អាស៊ាននឹងមានការធ្លាក់ចុះជាបន្តបន្ទាប់ទៀតហើយប្រទេសមិនស្ថិតនៅក្នុងតំបន់អាស៊ានដូចជាជប៉ុននឹងមានការកើនឡើងនៃការនាំចេញជាបន្តក្នុងរង្វង់ទឹកប្រាក់$14,000,000ចិន $6,500,000,000និងកូរ៉េខាងត្បូង $3,400,000,000ក្នុងមួយឆ្នាំគួរបញ្ជាក់ជូនថាកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចទូលំទូលាយក្នុងតំបន់ជាកិច្ចព្រមព្រៀងមួយរវាងប្រទេសក្នុងតំបន់អាស៊ានជាមួយនឹងដៃគូសហការពាណិជ្ជកម្មក្នុងគោលបំណងជំរុញផលិតផលនិងសេវាកម្មក្រៅពីប្រទេសក្នុងតំបន់អាស៊ានកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចទូលំទូលាយក្នុងតំបន់មានសមាជិកផ្សេងទៀតដូចជាប្រទេសចិនជប៉ុនកូរ៉េខាងត្បូងឥណ្ឌាអូស្ត្រាលីនិងនូវែលសេឡង់តឡាកាសាលាដំបងរាជធានីខេត្តមួយចំនួននិងសាលាឧទ្ធរភូមិនោះបានសម្រេចផ្អាកបើកសវនកម្មដើម្បីការពារនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 នៅកម្ពុជាជាបណ្ដោះអាសន្នហើយអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានអះអាងថាការផ្អាកសវនកម្មនេះមិនប៉ះពាល់ខ្លាំងនោះទេពោលគឺមិនធ្វើឲ្យមានកម្លាំងអ្នកជាប់ឃុំនៅក្នុងពន្ធនាគារច្រើននោះទេនេះគឺដោយសារតែអ្នករួចផុតពីការអនុវត្តទោសបានកើនឡើងគណៈដែលអ្នកទោសថ្មីៗនឹងមានចំនួនតិចតួចនៅឡើយព័ត៌មានលម្អិតយើងស្ដាប់បានសុគន្ធាលោកនុតសាវណ្ណាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានអះអាងប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកថ្ងៃអង្គារនេះថាបើទោះបីត្រូវការមួយចំនួនបានផ្អាកបើកសវនកម្មកាត់ក្តីក៏ដោយក៏មិនបង្កឲ្យមានកំណើនអ្នកជាប់ឃុំច្រើននៅក្នុងពន្ធនាគារដែរបើតាមលោកនុតសាវណ្ណានៅពេលនេះចំនួនអ្នកទោសដែលរួចផុតពីទោសហើយចេញពីពន្ធនាគារគឺមានចំនួនច្រើនជាងអ្នកទើបចាប់ចោលថ្មីពោលគឺមានជាង100អ្នកបើប្រៀបធៀបនឹងដើមខែកុម្ភៈកន្លងទៅគិតមកដល់ពេលនេះមានតុលាការមួយចំនួនបានផ្អាកបើកសវនកម្មសិនដែលមានជាអាចនៅរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តព្រះសីហនុនិងខេត្តព្រៃវែងជាដើមលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌កម្ពុជាបានគូបញ្ជាក់ថាបើទោះបីជាផ្អាកសវនកម្មមែនក៏ប៉ុន្តែរឿងក្តីចាំបាច់មួយចំនួនគឺតុលាការនៅតែអាចបើកសវនកម្មបានលើកលែងតែសំណុំរឿងទូទៅលោកចិនម៉ាលីនបានបញ្ជាក់ឲ្យដឹងទៀតថាតុលាការទាំងអស់នឹងបើកសវនកម្មជាធម្មតាឡើងវិញនៅក្រោយពេលដែលស្ថានភាពឆ្លងរាលដាលនៃជំងឺ COVID-19 បានធូរស្រាលច្រើននោះក៏ប៉ុន្តែប្រឈមទៅនឹងស្ថានភាពឆ្លងរាលដាលនៃជំងឺ COVID-19 នៅពេលនេះអ្នកជំនាញផ្នែកពន្ធនាគារលោកនុតសាវណ្ណាបានឲ្យជាយោបល់ថាតុលាការគួរតែពិចារណាបើកសវនកម្មតាមអនឡាញជំនួសវិញធ្វើបែបនេះគឺដើម្បីធានាដល់សុវត្ថិភាពអ្នកកំពុងជាប់ឃុំដោយកាត់បន្ថយហានិភ័យនៃការឆ្លងជំងឺ COVID-19 នៅពេលពួកគេត្រូវនាំចេញទៅក្រៅទៅចូលរួមសវនកម្មនោះម្យ៉ាងវិញទៀតលោកនុតសាវណ្ណាបានបញ្ជាក់ថាសវនកម្មអនឡាញក៏នឹងជួយកាត់បន្ថយលើការចំណាយដឹកជញ្ជូនពួកគេនិងអ្នកត្រូវយាមកាមពួកគេផងដែរ
ក៏ប៉ុន្តែលោកចិនម៉ាលីនបានលើកឡើងថាការបើកសវនកម្មតាមអនឡាញនេះមិនអាចធ្វើទៅបានទេដោយសារតែវាមានបំណងនិងផ្លូវច្បាប់និងនីតិវិធីច្បាប់មួយចំនួនដែលមិនអនុញ្ញាតបើតាមលោកចិនម៉ាលីនគឺតាមនីតិវិធីច្បាប់ជុំសង្ស័យទាំងអស់ត្រូវចាប់ប្រកាន់និងសួរនាំនៅចំពោះមុខចៅក្រមនិងព្រះរាជអាជ្ញានៅក្នុងបន្ទប់តុលាការ